ក្លឹមឈើខ្មៅបកែប៉ុន្តែអ្វីដែលមិននឹកស្មានដល់បងប្អូននេះជាប្រភេទបញ្ញើក្អែដើមឈើខ្មៅតែម្ដងណាហើយបងប្អូនអើយកម្រមែនទេណាពួកគាត់លើឡើងថាអង្គលគាត់ដើរស្ពាយកំភ្លើងបងប្អូនគាត់ស្វែងរកមែនតែនសម្រាប់បញ្ញើក្អែដើមព្រាលណាដើមព្រាលដល់ពីគាត់រកបានបងប្អូនអើយគឺសប្បាយចិត្តណាស់ចែកគ្នាស្ទើរមកកងពលណាថាមកកងណាលក់ដូរធ្វើមុខចំនួនមិនថាទូចមិនថាធំមិនថាផ្លោគោផ្លោទឹកទេណាតាគាត់មានប្រសាសន៍ថាខ្លាំងមិនស្មើនឹងបញ្ញើក្អែក្រងទេណាគាត់មានជំនឿបែបនេះណាយីតែរួមចាស់គាត់កាន់ហើយគាត់ចេះស្ដីបើសម្រាប់ដើមទទឹមវិញណាសម្រាប់ដើមទទឹមវិញគេថាបញ្ញើក្អែទុំដើមទទឹមណាវិញងាប់ដើមទទឹមនោះអញធម្មតាបងប្អូនអើយណាហើយក្រឡេកមកមើលដើមបញ្ញើក្អែណាដើមឈើលក្ខណៈឈើច្រត់យើងនិយាយរួមថាមិនទុកមិនចេះទេបងប្អូនគេទុកបែបនេះទុកដោយបត់ណាប៉ុន្តែយ៉ាងណាយ៉ាងណាក៏មិនឈ្នះដែរបងប្អូនគឺមិនឈ្នះសម្បុកពីងពីងបៃសាយពីងពីងតែម្ដងណាក្រឡេកមកមើលដើមធំធំនេះវិញបងប្អូនណាតែថាច្រឡំដើមអីផ្សេងផ្សេងបងប្អូនគាត់តែឃើញក៏ដឹងដែរណាអ្នកស្គាល់គាត់តែឃើញដឹងថាដើមអំពិលបញ្ញើក្អែដើមអំពិលបងប្អូនអើយណាទុកយ៉ាងហើយឥឡូវនេះមកដល់ដើមមានយើងហើយបងប្អូនអើយមកដល់ដើមមានយើងហើយណាឯងហើយឃើញស្នែងបក់ធ្លុះណាឯងគឺស្នែងបក់ធ្លុះបុរាណហ្នឹងណាឯងគឺមិនជាមិនដូរអីទេបងប្អូនអើយចង់ទៅបោះហើយនឹងចង់អស់ហើយកន្លែងខ្លះអស់ហើយណាឯងគឺសល់តិចតួចសម្រាប់ចែកជូនប៉ុន្តែយើងសពណាឯងអូចុះអូឡើងមកប៉ះបញ្ញើក្អែមួយយ៉ាងទៀតបញ្ញើក្អែនេះគឺថាល្បីរន្ទឺមែនតើមិនថាថ្នាំមិនថាឧសតទេណាគឺប្រកែប្រកែខ្លាំងតែមែនតើណាមិនថាថ្នាំទើសថ្នាំពុលអត់ចំណេញឲ្យដឹងមុខណាឯងនេះជាបញ្ញើក្អែដើមវល្លិក្លូណាបងប្អូនហើយគេថាក្លឹមក្លឹមប្រកែមែនតើបើបញ្ញើវិញរត់ទៅអស់ចាទៀតបងប្អូនអើយណាកម្រមែនតើ។